ថ្ងៃនេះអ្នកខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានៅអាកំបាំងថែរក្សាសុខភាពនិងសម្រស់នៅពេលដែលខ្លួនប្រាណរបស់យើងខ្វះជាតិវីតាមីនរាងកាយរបស់យើងនឹងចុះទន់ខ្សោយភ្លេចស្លាំងនិងងាយឆ្លងជំងឺជាទីបំផុតដូច្នេះអ្នកគួរតែបរិភោគអាហារដែលមានសារជាតិវីតាមីន B12 ដូចជាថ្លើមសាច់សុទ្ធនិងគ្រឿងសមុទ្រឲ្យបានច្រើនសម្រាប់អ្នកដែលមានបញ្ហារំងភ្លេចខ្មៅស្បែកស្ងួតឬគឺដោយសារតែអ្នកខ្វះសារជាតិអ៊ីយ៉ូតអ្នកគួរតែញ៉ាំអំបិលអ៊ីយ៉ូតគ្រាប់ធញ្ញជាតិនំប៉័ងទៅជាការល្អសម្រាប់អ្នកដែលមានបញ្ហាមាត់ធ្មេញមិនល្អឈាមតាមអាចារ្យធ្មេញនោះគឺដោយសារតែអ្នកកង្វះសារធាតុវីតាមីន C អ្នកគួរតែបរិភោគផ្លែប៉ោមផ្លែក្រូចផ្លែគីវីផ្លែប៊ឺរីឬផ្លែអាលឹកឲ្យបានច្រើនជាចុងក្រោយអ្នកខ្ញុំចង់ប្រាប់ពីវិធីការពារបបោមាត់កុំឲ្យខ្មៅស្ងួតនិងប្រេះដោយយកស្ករសលាយជាមួយនឹងក្រូចឆ្មាទឹកឃ្មុំរួចយកមកម៉ាស្សាថ្នមៗនៅលើបបោមាត់បន្ទាប់មកលាយជាមួយនឹងទឹកដៅអ៊ុនៗជាការស្រេចតែបើលោកអ្នកចង់បានវិធីងាយស្រួលចំណេញពេលវេលានិងគ្មានលទ្ធផលខ្លាំងជាងនោះកុំភ្លេចជ្រើសរើសយកក្រែមម៉ាក Lip Eye Sheer Color ដែលផ្សំជាពិសារធាតុប្រេងអូលីវក្រមួយឃ្មុំធម្មជាតិវីតាមីន A C និង E ដែលធ្វើឲ្យបបោមាត់របស់អ្នកទន់ល្មើយនិងស្រស់ថ្លាជានិច្ចអូកុំភ្លេចណា Lip Eye Sheer Color មានប្រម៉ូសិនពិសេសកក់ភ្លាមឈ្នះភ្លាមមានរង្វាន់ធំទូរស័ព្ទ iPhone 8 Plus និងរង្វាន់ផ្សេងៗច្រើនទៀតសូមសំណាងល្អណា